បាទស្វាគមន៍មកកាន់ Channel សុផលបាទថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបទាញយកទិន្នន័យពី table ដោយប្រើលក្ខខណ្ឌដែលយើងនឹងសរសេរ PHP ជាមួយនឹង MySQL បាទអញ្ចឹងការទាញយកទិន្នន័យពី table មួយយើងត្រូវប្រើលក្ខខណ្ឌវាជាការទាញយក record មួយឬក៏ខ្លះៗពី table ទៅតាមលក្ខខណ្ឌដែលយើងបានកំណត់អញ្ចឹងយើងមានរូបមន្តជាច្រើនសម្រាប់ការទាញយកអញ្ចឹងនេះខ្ញុំយកឧទាហរណ៍ទី1និងទី2ឬក៏ច្រើនជាងនេះទៀតខ្ញុំនឹងបង្ហាញនៅក្នុងការបង្ហាញរបស់ខ្ញុំដូចខាងក្រោមណាទៅតាមការ select ដោយយើងប្រើ where condition ការកំណត់លក្ខខណ្ឌទៅលើអ្វីមួយអាស្រ័យទៅលើ field ដែលមាននៅក្នុង table ឬយើងធ្វើការទាញយកទិន្នន័យទាំងអស់ឬក៏មួយទៅតាមលក្ខខណ្ឌទៅតាម field ណាមួយដែលយើងចង់បានបាទអូខេអញ្ចឹងយើងទៅតាមដានទាំងអស់គ្នាបាទមុននឹងទៅការសរសេរកូដ PHP ខ្ញុំបង្ហាញនៅក្នុង MySQL ខ្លះដើម្បីជាចំណុចដែលយើងគួរដឹងមួយចំនួនតាក់ទងជាមួយនឹង SQL ណាបាទនេះជាទិន្នន័យដែលខ្ញុំស្ថិតនៅក្នុង database មួយឈ្មោះថា demo ហើយនៅក្នុង table មួយឈ្មោះថា tbl name បាទដែលមាន field ចំនួន3មាន ID name ហើយនិង sex អញ្ចឹងបើយើងចង់ធ្វើការ select ទៅលើទិន្នន័យនៃ field ណាមួយអញ្ចឹងយើងចូលទៅក្នុង SQL ឧទាហរណ៍យើងប្រើលក្ខខណ្ឌនេះណា select from មានន័យយកមកទាំងអស់ទៅលើ table មួយ table name where អញ្ចឹងបើយើងចង់ where ទៅលើអីបើសិនជាយើងយក page យើងដាក់លក្ខខណ្ឌថាយកតែប្រភេទតែ fee យកតែ mail ណាអញ្ចឹងយើងអាចប្រើលក្ខខណ្ឌបែបហ្នឹងបានអញ្ចឹងពេលយើងសរសេរបែបនេះយើងយក go បាទពេលនោះយើងធ្វើការ select ជ្រើសរើសយកតែ mail ទេកន្លែងហ្នឹងអញ្ចឹងសំខាន់ជាងគេនៅក្នុងការសរសេរគឺយើងត្រូវចេះSQL statement ដែលយើងត្រូវការសរសេរអញ្ចឹងយើងចង់កំណត់ទៅលើ ID ក៏បានណាទៅលើ ID យើងអាចប្រើលក្ខខណ្ឌថាចាប់ពីមានន័យថាចាប់ពី5ឬក៏យក ID ណាដែលក្រោម5អូខេអញ្ចឹងយើងអាចតេស្តទៅលើ ID បានអូខេកន្លែងហ្នឹងអញ្ចឹងយើងមាន1 2 3 4អញ្ចឹងក្នុងទិន្នន័យវាទាំងអស់វាមានដល់7ណា7តែយើងចូលចាប់ពី1ទៅ4អាហ្នឹងយើងអាចកំណត់លក្ខខណ្ឌនៅក្នុងទម្រង់ S បាទមួយទៀតយើងប្រើលក្ខខណ្ឌប្រហាក់ប្រហែលបាទបើសិនយើងចង់ផ្សាយទិន្នន័យដោយប្រហាក់ប្រហែលឬផ្ដើមដោយអក្សរណាមួយឧទាហរណ៍យើងធ្វើពីច្រើនទិន្នន័យបែបនេះគឺយើងធ្វើទៅលើ string ប្រភេទជា name អញ្ចឹងយើង name like អញ្ចឹងយើងចង់រកអមថាឥឡូវយើងចង់រកឈ្មោះដែលបាទភាគរយមានន័យថារកឈ្មោះដែលឲ្យតែមានតែអក្សរ S មួយហ្នឹងណានៅក្នុងឈ្មោះណាក៏បានដែរឲ្យតែមានអក្សរ S គឺយើងវាបង្ហាញមកទាំងអស់បាទឃើញទេឃើញអក្សរ S បើនៅកន្លែងណាក៏បានដែរឬអក្សរ K វិញណាដោយសារវាទិន្នន័យដូចគ្នាពេកខ្ញុំធ្វើការផ្លាស់ប្ដូរពី statement មួយនេះទៅដាក់អក្សរ K វិញអញ្ចឹងនេះណា K វាមានដើមវាមាននៅកណ្ដាលអញ្ចឹងកន្លែងណាមួយក៏បានតែបើសិនយើងចង់រកអក្សរ K ដោយបញ្ចប់ដល់អក្សរ K គឺយើងលុបភាគរយនេះមួយចោលទៅយើងអាចដាក់ K វិញអញ្ចឹងឲ្យតែ K តែចុងនៅខាងចុង K គឺយើងមកទាំងអស់ណាតែបើយើងដាក់នៅ K មកខាងនេះវិញអាហ្នឹងគឺចាប់ផ្ដើមដោយ K តែបើដាក់ភាគរយសងខាងកន្លែងនេះគឺ search នៃការ file រកកន្លែងណាក៏បានដែរសម្រាប់ការសរសេរជា statement បាទអញ្ចឹងយើងងាកមកការសរសេរកូដរបស់PHP វិញបាទអញ្ចឹងខ្ញុំសូមយករូបមន្ត condition យកតែមួយទម្រង់ទេយកមកសរសេរគឺ MySQL អាចយកមកសរសេរណាអញ្ចឹងយើងទៅសរសេរកូដដើម្បីធ្វើការ select ទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបង្កើត file ថ្មីអូខេខ្ញុំ include ទៅនៃចូលមក connection អញ្ចឹងកន្លែងនេះដោយសារខ្ញុំមាន file ស្រាប់យើងគ្រាន់តែយកហើយវាមកប្រើណាអញ្ចឹងកន្លែងនេះ how to select data from table where condition បាទបន្តទៀតមកនេះខ្ញុំ copy ដាក់ក្នុង string បង្កើតជា heading មួយអញ្ចឹងខ្ញុំមាន connection ហើយខ្ញុំសរសេរកូដ PHP ខ្ញុំដាក់ក្នុងតារាងអញ្ចឹងខ្ញុំបង្កើត table មួយ border មួយខ្ញុំវាយ400អូខេអញ្ចឹងក្នុងនេះខ្ញុំមាន tr ចំនួន3ណាអញ្ចឹងខ្ញុំប្រើ th and id name sex អូខេតបមកយើងប្រកាសrow មួយទៀតខ្ញុំសរសេរតាក់ទងការយកទិន្នន័យចេញពី table ឲ្យប្រើទម្រង់ផ្សេងណាខ្ញុំសរសេរឲ្យវា embed ចូលទៅក្នុងHTML វិញអញ្ចឹងប្រឡោះនេះអានេះសម្រាប់ GD របស់យើងមួយហ្នឹងសម្រាប់បញ្ចូលទិន្នន័យ
ណាដែលយើងមានជា ID គេต้องទុបប្រឡោះចោលសិន ID យើងមាន3ដែរបាទអូខេតោះមកយើងវាល់មានថាប្រើ PHP នៅចន្លោះនេះវាល់មានថាយើងត្រូវ loop ទិន្នន័យ100នេះអញ្ចឹងយើងវាល់ជាមុនវាល់យើង SQL មួយសិនselect កាយមានថា select កាយ from table យើង TBL ណាបាទអូខេសម្អាលវាកន្លែងនេះត្រូវការវាឥឡូវខ្ញុំមិនទាន់សរសេរវាទេខ្ញុំចង់ធ្វើការយកទិន្នន័យទាំងអស់សិនវាល់យើង row ស្មើ MySQLi query យើង query មួយសិនលេខប្រកាស query មួយសិន query មក MySQLi query បាទយើងយក select SQL មកលក្ខខណ្ឌអត់ដែរតិចទៅបើសិនជាលក្ខខណ្ឌមានបញ្ហា error connection មួយហ្នឹងយើងឲ្យវាចេញ MySQLi error បាទតែកន្លែងនេះយើងប្រើ i យើងត្រូវតែលក្ខ connection ឲ្យវាមួយអូខេ connection ដែលយើង include វាមកណាបាទបន្ទាប់មកយើងមកបន្តទៅយើង MySQLi fit យើងចាប់យកទិន្នន័យមក fit array យក query បាទមកយើងបើកយើងត្រូវបិទវិញមែនទេយើងអត់ទឹកបិទនេះយើងបិទនៅខាងក្រោមនេះយើងសរសេរ PHP យើងបិទវាបាទនេះអញ្ចឹងយើងទទួលបានទិន្នន័យណាខ្ញុំឧទាហរណ៍ខ្ញុំប្រើលេខអញ្ចឹងខ្ញុំ save ឲ្យមើលមួយសិនអូខេតើ save ទីតាំងអូខេកំណត់ឈ្មោះមក select data table condition អូខេនេះ condition ទី2ដែលយើងប្រើមក SQLi ណាអញ្ចឹងយើងត្រូវយោងតាម connection របស់យើងណាប្រើ i fit គេខ្ញុំ save យើងមកតេស្តក្នុង browser បែកមកវិញបាទមួយនេះណាអញ្ចឹងទិន្នន័យ7ចេញមកហើយខ្ញុំ select បានហើយតែដោយសារខ្ញុំអត់តន់តម្លាក់ចូលអញ្ចឹងយើងចាប់ផ្ដើមតម្លាក់ទិន្នន័យចូលមកចេញពី row អញ្ចឹងកន្លែងនេះយើងសរសេរ code PHP ហើយតមកយើង check code row យើងចាប់យក ID បាទបិទវិញយើងអាច copy path statement ហ្នឹងហើយចាំយើងដូរ field នៅខាងក្នុងយើងធ្វើបែបនេះងាយស្រួលជាងយើងមាន name បាទគឺបែបនេះអូខេបាទអញ្ចឹងយើងមក refresh page វិញមកបាទនេះទិន្នន័យមកទាំងអស់ឃើញទេអូខេអញ្ចឹងដោយសារយើងចង់ធ្វើការ select ទៅលើមកទៅលើកំណត់ទៅលើ page ប្រើជាទម្រង់condition វាអញ្ចឹងកាលនេះយើងគ្រាន់តែថែមលក្ខខណ្ឌមកបើសិនយើង set យើងអាចតាំងជា string ណាតាំងជាតម្លៃមួយដែលយើងឲ្យវាស្មើថា female បាទកន្លែងហ្នឹងអញ្ចឹងនៅពេលដែលយើង refresh មកយើងទាញយកទិន្នន័យដែលយកតែ female ទេឃើញទេអញ្ចឹងយើងអាចធ្វើការផ្លាស់ប្ដូរប្រភេទទិន្នន័យបើសិនយើងចង់បាន name ដោយយើងតាំងមានថាយើងបញ្ចប់ដោយឬក៏ search មានថាយើងដូចការ search អញ្ចឹង name យើងដាក់ស្មើទេ like ទេគឺបែបនេះគឺវានឹងបង្ហាញឈ្មោះដែលចុងក្រោយដែលបញ្ចប់ដោយអក្សរ K អញ្ចឹងមាន2អញ្ចឹងការកំណត់លក្ខខណ្ឌគឺបែបហ្នឹងមានភាពងាយស្រួលឲ្យតែយើងចាំ statement របស់ SQL យើងអាច search រកអក្សរ S នេះនៃតួអក្សរ S កន្លែងណាក៏បានឲ្យតែ S នៅក្នុង field name ណាបាទអញ្ចឹងមកទាំងអស់អញ្ចឹងទាំងអស់វាមាន record 7អញ្ចឹងវាបានទី2ទី4ទី6និងទី7អញ្ចឹងឈ្មោះដែលអត់មាននៅក្នុងហ្នឹងវាមានទី1ហើយទី3ទី5ដែលអត់មានអក្សរ S អញ្ចឹងយើងអាចលក្ខខណ្ឌលុបចោលវិញទាំងអស់ក៏បានដែរអាហ្នឹងគឺយើងនឹងឃើញ record ទាំងអស់អញ្ចឹងសំខាន់គឺការកំណត់លក្ខខណ្ឌនៅកន្ទុយខាងនេះចង់ search តាមបែបជា ID ឬក៏ search ជាអ្វីផ្សេងទៀតគឺយើងត្រូវការលក្ខខណ្ឌហើយលក្ខខណ្ឌនឹងមានលក្ខខណ្ឌដែលយើងប្រើឆ្នប់មានឆ្នប់នឹងឆ្នប់អបន្តទៀតសម្រាប់ការសរសេរកូដរបស់យើងអូខេបាទអញ្ចឹងការកំណត់លក្ខខណ្ឌមានប៉ុណ្ណឹងយើងព្យាយាមធ្វើការសរសេរឲ្យស្វែងយល់ពី statement បានច្រើនយើងនឹងធ្វើការសរសេរកូដ PHP បានយ៉ាងងាយស្រួលអញ្ចឹងកុំភ្លេចជួយ subscribe channel YouTube សុផលបាទអរគុណសម្រាប់ការទស្សនា